ខ្យល់អាកាសត្រជាក់ស្រួលណាម៉ាក់ហើយស្អាតណាខ្លាំងចឹងណាកន្លែងណានោះនោះឃើញអត់អោស្អាតអត់មែនតាបើឲ្យតែឈោចាំគ្នាថតអីថតអីស្អាតអឺទៅទៅមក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 ហើយណា1 2 3មកមកមើលរូបអូប៉ាអើយអញឈើឡើងវិញចុះបោដើមឈើវិញឲ្យអញទៅពុតដើមឈើនឹងឲ្យត្រង់មែនខ្មិចឲ្យថតឲ្យមួយទៀតអើទៅទៅទៅបោឲ្យត្រង់អើ1 2 3មិនដែរពុកម៉ែហាយដឹងឲ្យពេញចិត្តឯងមែនឯងស្អាតណាពេញចិត្តស្អីឡើងកាតឿចឹងណាថតមានឡើងកាតឿងាប់អញឯងបើកាតឿមិនទៅឲ្យថតទៅឃើញកាតឿឲ្យអោនតិចទៅអោនអោនតិចទៅថតឲ្យមួយទៀតមកអើស្អីក៏ស្អីណាឯងថតស្អាតត្រង់នេះមកខលហូនតែពេញចិត្តស្វាមកមកអើអោនតិចងាកត្រង់តិចចុះក្រោមតិចឈោតិចអើអង្គុយតិចអើ1 2 3អើ1 2អញថតអស់ហើយអស់ស្អាតនឹងធ្វើម៉េចហ្នឹងអើពេញចិត្តទេអើបាយមិនពេញចិត្តទេអញក៏ដឹងធ្វើម៉េចដែរតែឡើយពេញចិត្តថតរូបអញម្ដងតែសក់ចូលចុះអាតោះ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 មកហើយអីកាហើយអីទៅយូមើលតិចមកអីក៏លឿនម៉ែមើលអញមើលតិចម៉ែថាស្អាតហើយមើលម៉ែសុំមើលតិចម៉ែម៉ែស្អាតហើយស្អាតពូម៉ែស្អាតខ្លាំងហ្មងជួយលុបឲ្យផង